ជឿស៊ីជិនជាលៀម ខាមកពីជាជុំសេអេចិនទីឌីងអនថប់ម៉ាឡេលេឆានមើលថាវាគ្រាន់តែជាឈ្មោះទៅអត់នេះជាក្លិនពុទ្ធសាមាទេអាចបញ្ចេញក្លិនពុទ្ធសាមាទេបានឆ្នាំនេះមានពិតជាមិនធម្មតាសាសិន ឈិនហាំភ្លើងពុទ្ធសាមាឌីរបស់ខ្ញុំនេះយ៉ាងម៉េចដែរ មិនគួរនិយាយទេ看来你有比我爱人品质更高的不会的。 បើខ្ញុំស្នេហ៍ខ្ញុំនឹងយកវាទៅបំមកឯងពីឯងឲ្យស្លាប់ ពួកអ្នកទាំងពីរហេតុអ្វីក៏ត្រូវការវត្ថុស័ក្តិសិទ្ធិតើពួកអ្នកមានឆ្នាំដំឆ្នាំនិងលដឆ្នាំដែរលោកតាឆ្នាំដំឆ្នាំនិងលដឆ្នាំរបស់យើងខ្ពស់បំផុតក៏ត្រឹមថ្នាក់បរិសុទ្ធដែរមិនអាចព្រៀបធៀបបានទេមិនអីទេមិនអីទេខ្ញុំហាមគុំថាខ្ញុំមិនបានរំលឹកអ្នកក៏ប្រកួតថ្ងៃនេះគឺដើម្បីចម្រាញ់ឆ្នាំនិងវត្ថុស័ក្តិសិទ្ធិឆ្នាំផែនដីហើយយ៉ាងម៉េចកម្រិតខ្ពស់បំផុតនៃឆ្នាំដើមឆ្នាំកំណត់កម្រិតខ្ពស់បំផុតនៃវត្ថុស័ក្តិសិទ្ធិនិងឆ្នាំដែលចម្បាញ់បានបើគ្មានឆ្នាំដើមឆ្នាំនិងលដឆ្នាំថ្នាក់ផែនដីទេតើអ្នកយកអ្វីមកប្រៀបធៀបជាមួយនិយាយថាខ្លួនឯងជាអ្នកជំនាញកិនឆ្នាំនិងវត្ថុខ្ញុំពិតជាមិនដឹងថាអ្នកល្មមឬក៏មិនខ្លាចទេបើគ្មានឆ្នាំដើមឆ្នាំថ្នាក់ផែនដីទេតើអាចចម្រាញ់ឆ្នាំនិងវត្ថុស័ក្តិសិទ្ធិថ្នាក់ផែនដីបានយ៉ាងម៉េចខាងមកពីជាជុំបើឆានកើតដល់លោករៃចិនមិញយ៉ាតិកិនសួរឆ្នាំដើមឆ្នាំនិងលដឆ្នាំថ្នាក់ផែនដីមើលថាអ្នកស្នេហ៍យ៉ាងម៉េចឆ្នាំដើមឆ្នាំនិងលដឆ្នាំរបស់ពួកអ្នកមិនថាគុណភាពបែបណាទេខ្ញុំនឹងប្រើវាទាំងអស់មិនថាគុណភាពមិនថាគុណភាពចាំថាត្រូវយើងទុកចិត្តជាមុនសិនអ្នកដែលនិយាយនេះនឹងត្រូវលើកចំគុំគោរពគ្រោះហើយធឹមចម្រាញ់លោកតាពួកយើងក៏ប្រញាប់ចាប់ផ្ដើមមិនបាច់ទេឲ្យពួកគេកន្លះធុកសិនទៅឲ្យពួកគេកន្លះធុកខ្ញុំហាមតាអ្នកកំពុងប្រើពាក្យបែបនេះដើម្បីបង្កហេតុពួកយើងទាំងពីររឿងខ្លួននៃការចម្បាញ់វត្ថុអាចសម្បែកបានយ៉ាងងាយស្រួលហេតុអ្វីក៏ត្រូវមានចិត្តស្មុគស្មើញឆ្មៃណាស់ បងប្រុសខំពូផែនដីរបស់ខ្ញុំជិតការរូបរាងហើយ ឆ្នាំរបស់ខ្ញុំក៏ជិតការរូបរាងដែរក្រអបណាស់ឆ្នាំនេះមិនទាន់រួចរាល់ផងធំក្លិនហើយធ្វើឲ្យមនុស្សស្រាស្រាយឆ្នាំនេះពិតជាមិនធម្មតាទេក្លិនឆ្នាំបានសាយគីរាប់ម៉ឺននេះហើយលោកតានៅតែមិនឃើញមានចំណាអ្វីទេលោកតាប្រកួតដូចលេងសាច់អញ្ចឹងមានភាពស្មុគស្ងាត់និងទំនេរច្រើនគ្រប់គ្រាន់សម្រាប់ប្រើប្រាស់អស់មួយជីវិតការចម្រាញ់ឆ្នាំនិងវត្ថុគឺជារឿងជាគ្រាន់តែត្រូវការបីដង្ហើមប៉ុណ្ណោះ បីដៅហាន មិនក៏អាចទៅរួចបីដង្ហើមលដុបក៏មិនតន់ក្តៅផងឆ្មើងឆ្មៃណាស់រយៈពេលកន្លះធូបក៏ប្រហែលជាមិនអាចជំវិញឆ្នាំតាមឆ្នាំបានផងបីដង្ហើមចម្បាញ់ឆ្នាំនឹងវត្ថុពិតជាគួរឲ្យអស់សំណើចបំផុតលោកតានឹងចាប់ផ្ដើមចម្បាញ់ឆ្នាំហើយ ព្រះដើម